គុំរតនត្រ័យនេះថ្វាយបង្គំកណាគុណចាស់ក៏ព្រះអង្គគុណចាស់ព្រះអង្គគ្រូសោបនថេរៈជាដើមគុណចាស់ដែលបាននិមន្តអំពីប្រទេសកម្ពុជាមកថ្មីហើយនឹងគុណចាស់ដែលនិមន្តគង់ជាប្រចាំនៅនាវត្តគរុរាជខេមរារាមញូដេលីនេះណាហើយមានមគ្គុទ្ទេសក៍ណាគឺគុណចាស់នឹងបងបណ្ឌិតឆំបេក្នុងសម័យពុទ្ធកាលនឹងជាបន្តមកណាដោយសារបានស្ដាប់នៅប្រសូតដ៏ល្បីឈ្មោះណារហូតមកដល់សប្តាហ៍ថ្ងៃនេះគឺមហាសតិប្បដ្ឋានសូត្រដែលព្រះអង្គទ្រង់បែងចែកជីវិតនេះជា4ចំណែកគឺមួយចំណែករូបកាយណាបានដល់រូបធម៌ហើយមួយចំណែកទៀតគឺបានដល់ផ្នែកខាងការសោយអារម្មណ៍ដែលនៅក្នុងបដិច្ចសមុប្បាទធម៌ព្រះអង្គសម្ដែងថាជាបច្ច័យនៃតណ្ហាកាលណាបើមិនបានកំណត់ដឹងនៅការសោយអារម្មណ៍នឹងទេនឹងមួយផ្នែកទៀតគឺបានដល់វិញ្ញាណដែលប្រព្រឹត្តទៅជាបឋមប្រធានក្នុងការដឹងនៅអារម្មណ៍នោះចែកទៅជាចិត្តគ្រប់ផ្នែកនិងមួយផ្នែកទៀតពួកធម៌ទាំងឡាយក្រៅអំពីកាយក្រៅពីវេទនាក្រៅពីចិត្តនឹងគឺនៅក្នុងធម្មានុបស្សនាសតិប្បដ្ឋានហើយកាយក៏ជាធម៌ដែរវេទនាក៏ជាធម៌ដែរហើយចិត្តក៏ជាធម៌ដែរនឹករលឹកឃើញដល់ការបានសម្រេចនៅគុណវិសេសនៃពុទ្ធបរិស័ទសម័យកាលនោះច្រើនណាស់យើងមើលទៅដល់ជុំវិញណាហើយនឹករលឹកឃើញដល់សម័យកាលនោះមិនមានជាផ្ទះធំដុំខ្ពស់អីយ៉ាងនេះជាថ្មជាស៊ីម៉ង់អីចឹងអាចមានឥដ្ឋមានឈើអីចឹងមែនតែសំខាន់ផ្លូវចិត្តនៃពុទ្ធបរិស័ទនឹងបានប្រសើរវិសេសបំផុតហើយមិនមែនគ្រាន់តែប្រសើរវិសេសវិលត្រឡប់មករកភាពអាប់អោនទៅវិញនោះទេណាប្រសើរវិសេសអាចនឹងផុតចាកនៅភព3បានទៀតផងសូមអធិស្ឋានពីប្រកាសណាគុណចាស់ព្រះអង្គគ្រូជាដើមទាំងដែលជាឱកាសមានមគ្គលមមហើយទៅតាមសំណូមពរបកណ្ដាគុណចាស់ព្រះអង្គគ្រូសោបនថេរៈបន្ទាប់ពីនមស្ការហើយក៏សូមឲ្យមានជាសម្លេងធម៌អាខ្លះដើម្បីបានជាទីចម្រើនចិត្តដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកថ្វាយបង្គំក្នុងទីនេះហើយមានទឹកបតីនិងទឹកចិត្តរំភើបនឹកសរសើរដល់សំណាងរបស់ខ្លួនផងដែរដែលបានមកដល់ទីនេះមិនមែនថាឲ្យតែមានប្រាក់ហើយសត្វតែបានមកទេគឺតេតួងនឹងសទ្ធាទៀតផង